បាទសូមជម្រាបសួរបាទសូមជូនប័ណ្ណទ្រពកប់ចិន្តាបាទប័ណ្ណនេះផងដែរខ្ញុំបាទមន្តរាបាទសូមបកស្រាយថាផ្ញើជូនមកនេះមានក្នុងផ្នែកជំនាញហើយនៅមិនបាត់ក្នុងបណ្ដាញ Facebook បាទសម្រាប់ដំណាងក្រោយសម្រាប់ប្រកាសនេះបាទព្រមរស់សូមពេកទៅបាទបើសិនអូនហើយរបងវ័យមួយប្រកុលមកមងស្រពើនួនឡងបងក៏ទទួលតែមួយប៉ុណ្ណឹងរួមអូនឲ្យច្រើនទៅតែរំម្នងបងក៏ទទួលដោយស្មងតែបងទទួលត្រឹមតែមួយប៉ុណ្ណឹងជាទ្រព្យគ្រប់ចិន្តាប្រចាំជីវិតลำรวงมันกินเรือสาวให้กงคือสนายหาได้ลอนโปรกลตรงอ้อยพร้อมมองក្រៅពីនុងដែលបើស្រីស្រងអើយប្រងមងដែរពេញចិនទាំងងងនិងខ្វាំងទេស្នែក្រុមថែត្រកងទូននៅពេលអូនឃ្លាតកាយឆ្ងាយពីបងច្រើនថ្ងៃច្រើនខែក៏ឡងបងក៏នៅតែចាំនួនឡងអិនប្រែក្រឡាផ្លាប់ពីស្នែស្នែយើងទេអូនរឿងរ៉ាវអាភ័ព្ភមិនដែលចោលតាមក្បួនចោលឲ្យឆ្ងាយរាយរំជាថ្មីរឿងស្រីនឹងមកក្រៅពីនុងដែលបើស្រីស្រងអើយប្របងដែរពេញចិនទាំងងងនិងខ្វាំងទេស្នាយក្រុមថែត្រកងទូននៅពេលអូនឃ្លាតកាយឆ្ងាយពីបងច្រើនថ្ងៃច្រើនខែក៏ឡងបងក៏នៅតែចាំនួនឡងអិនប្រែក្រឡាផ្លាប់ពីស្នាយណៃយើងទេអូនរឿងរ៉ាវអាភ័ព្ភមិនដែលចោលតាមក្បួនចោលឲ្យឆ្ងាយរាយរំជាថ្មីរឿងស្រីនឹងមក